ធ្លាប់ស្ដាប់បទស្អប់និងបទសាលាចាំស្នេហ៍របស់លោកខេមរៈស្រីមុនទេពេលនេះអ្នកនិពន្ធភ្លេងនៅក្នុងបទល្បីនេះបានលាចាកលោកទៅហើយបងប្អូនជាទីគោរពរាប់អានអ្នកនិពន្ធបទភ្លេងមានឈ្មោះបោះសំឡេងរបស់ផលិតកម្ម Sunday នៅពេលកន្លងទៅដែលឃ្លាតចាកឆ្ងាយពីសិល្បៈនិងមានជីវភាពក្រីក្រឥឡូវនេះគាត់លាចាកលោកទៅហើយបង្កឲ្យមានការចាប់អារម្មណ៍និងមានការសោកស្ដាយបំផុតនៅទេពកោសលដ៏អស្ចារ្យរបស់គាត់ដែលធ្លាប់បានធ្វើឲ្យតារាស្រុកខ្មែរជាច្រើនអ្នកคล้ายទៅជាអ្នកល្បីល្បីជាបន្តបន្ទាប់ជាមួយនឹងការនិពន្ធបទភ្លេងដ៏អស្ចារ្យនិងពីរោះរណ្ដំរបស់គាត់នៅពេលកន្លងទៅនេះនៅក្នុងនោះផងដែរលោកគ្រូភ្លេងដែលលាចាកលោកដោយរោគគៀបពៀតនេះពិតជាបង្កឲ្យមានការសោកស្ដាយយ៉ាងខ្លាំងពាក់ព័ន្ធជាមួយនឹងរឿងនេះសូម្បីតែអុកញ៉ាខេមរៈស្រីមុនក៏មានការសោកស្ដាយពីព្រោះថាលោកក៏ធ្លាប់បានល្បីដោយសារតែលោកគ្រូភ្លេងម្នាក់នេះផងដែរដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតនេះជាដំណឹងដ៏សោកសៅជាទីបំផុតក្រោយពេលដែលទទួលដំណឹងថាអ្នកនិពន្ធបទភ្លេងល្បីឈ្មោះដែលសាងគេឈ្មោះឲ្យតារាជាច្រើនដួងនៅក្នុងស្រុកខ្មែរបានល្បីល្បាញដោយសារតែគាត់នៅពេលថ្មីថ្មីនេះគាត់លាចាកលោកទៅហើយតើបងប្អូនណាខ្លះតើអ្នកចម្រៀងណាខ្លះដែលធ្លាប់ទទួលបាននៅស្នាដៃនិពន្ធរបស់គាត់ហើយមានឈ្មោះបោះសំឡេងភ្លេចគាត់ហើយឬនៅជឿជាក់ថាប្រិយមិត្តប្រហែលជាធ្លាប់បានស្គាល់នៅកវីនិពន្ធបទភ្លេងល្បីឈ្មោះលោកកុងពិសិដ្ឋដែលគេស្គាល់តែជាតារាចម្រៀងចំណែកឯអ្នកនិពន្ធបទភ្លេងមិនសូវមានអ្នកស្គាល់នោះទេពីព្រោះថាគាត់ជាអ្នកនិពន្ធឲ្យតារាចម្រៀងទើបតារាចម្រៀងបានច្រៀងកើតនឹងត្រូវបានគេស្គាល់នោះទើបតែដល់ថ្ងៃទី21ខែសីហាឆ្នាំ2022នេះទទួលបានដំណឹងថាលោកកុងពិសិដ្ឋនឹងបានទទួលអនិច្ចកម្មរួចទៅហើយដោយសារតែជំងឺក្រោយពេលដែលមានការលាចាកលោកទៅបង្កឲ្យមានការផ្ទុះផ្អើលនិងសោកស្ដាយយ៉ាងខ្លាំងតែម្ដងគួរបញ្ជាក់ផងដែរថាលោកកុងពិសិដ្ឋគឺជាអ្នកនិពន្ធបទភ្លេងជាច្រើនបទដែលធ្វើឲ្យតារាល្បីល្បីជាច្រើនបានល្បីដោយសារតែការនិពន្ធបទភ្លេងរបស់គាត់ដែលមានឈ្មោះបោះសំឡេងនៅពេលបច្ចុប្បន្នដោយសារតែគាត់ដូចជាការនិពន្ធបទភ្លេងឲ្យលោកខេមរៈស្រីមុនកញ្ញាសុខពិសីលោកសូណូនិងតារាជាច្រើនរួមទៀតសម្រាប់បទភ្លេងដែលមានភាពល្បីល្បាញគឺលោកខេមរៈស្រីមុនដែលធ្លាប់បានច្រៀងជាមួយនឹងបទចម្រៀងរបស់លោកកុងពិសិដ្ឋដែលនិពន្ធបទភ្លេងឲ្យមានដូចជាបទស្អប់និងបទសាលាចាំស្នេហ៍ដែលមានបទជាច្រើនទៀតដែលយើងមិនអាចរៀបរាប់អស់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា